ខណៈត្រៃទៅដៃក្រោយនេះចឹងព្រះមហាធម្មការនីការពិជនជាគ្រូចាការរត់ភាសាប្រាក់ចំណាចាក់ហើយចូលគុណគេរកអានពុទ្ធគុណចាស់ពុទ្ធព្រះអង្គក្នុងថ្ងៃនេះទុំសម្រាប់ពូញាតិញោមទាំងអស់គ្នាទាំងណានិងសម្រាប់ការតាមព្រះយើងเอาเกมเด้อเกมตอบนี่ก็ต้องมีเกมเอาเกมเด้อ
តាលោកខ្លះមកលើផ្ទះនឹងវត្តនឹងត្រកណាគាត់ថាបានហើយចាំដាក់រៀបចំត្រង់ទៅណានៅក្នុងផ្ទះ